الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته قال الله سبحانه وتعالى في كتابه الكريم أعوذ بالله من الشيطان الرجيم فارتقب يوم تأتي السماء بدخان مبين يغشى الناس هذا عذاب أليم Imta tafsir Quran lekanau surah Ad-Dukhan bi ayat 10 Allah Subhanahu wa taala ban mi mutu tha fartaqib yawma ta'ti as-sama'u bi dukhanin mubin Meta chuna rong cham meul chau aw rasul roba Allah ne tngai muay dal mech nang nom mok neu phsaing da min lakana sbah loh នៅក្នុងអាយ៉ានេះអល់ឡោះសម្រាប់បានព្រមានជាមួយអ្នកកាហ្វេទាំងឡាយពួកមូស្រីគីនទាំងឡាយដែលប្រឆាំងនឹងរ៉ាស៊ូលឡោះសល្លឡោះអាឡៃសាឡាមអល់ឡោះព្រមានពួកគាត់ដោយតនកម្មដ៏ធ្ងន់ធ្ងរពីអល់ឡោះស៊ូភានូតាឡាអល់ឡោះបានមានបន្ទូលថាហ្វារតាគីបយោម៉ាតាទីសម៉ាអ៊ូប៊ីតខានីមូប៊ីនមានថាជួនរងចាំមើលចុះនៅថ្ងៃមួយនឹងមកដល់ហើយថ្ងៃនោះគឺមេឃគឺនាំមកនៅផ្សែងដែលមានលក្ខណៈច្បាស់លាស់តើតើនៅផ្សែងដែលចុះពីលើមេឃមកនេះគឺមានការបកស្រាយពីរបស់អ៊ុលម៉ាអ៊ីស្លាមនៅក្នុងអត្ថន័យនៃអាយ៉ាត់នេះអ៊ុលម៉ាអ៊ីស្លាមខ្លះបានបកស្រាយថាវាជាផ្សែងដែលស្ថិតនៅក្នុងចំណោមបណ្ដាសញ្ញាធំនៃបណ្ដាសញ្ញាថ្ងៃគីយ៉ាម៉ាត់ធំធំទាំង10បាទអូឡាម៉ាខ្លះទៀតថាផ្សាយនេះគឺជាសញ្ញាតូចដែលកើតឡើងនៅសម័យកាលនប៊ីសល្លឡោះអាឡៃហ៊ីវសល្លឹមហើយអ្នករបស់ស្រាយថាផ្សាយនេះបានកើតឡើងនៅសម័យកាលនប៊ីគឺអាប់ដុលឡាប៊ីនម៉ាស៊ូរ៉ាឌីអឡោអានហ៊ូជាសាហាបាត់នប៊ីនៅសម័យកាលនប៊ីអ៊ូរ៉េសគឺពួកគាត់មិនទទួលយកមានន័យថាអ្នកខ្លះគាត់យឺតយ៉ាវនៅក្នុងការឆ្លើយតបចំពោះសារផ្សេងៗមកពីអល់ឡោះសម្លាតាមរយៈនប៊ីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីសាឡាមពួកមូស្រីគីនគឺគាត់បដិសេធរ៉ាសូលដែលអល់ឡោះសម្លាតាបានបញ្ជូនមកនៅពេលនោះរ៉ាសូលសល្លឡោះអាឡៃហ៊ីសាឡាមក៏បានសុំដុអាទៅចំពោះអល់ឡោះសម្លាតាថាអល់ឡោះម៉ាអ៊ីននីអាឡៃហ៊ីមប៊ីសាប៊ីនកាសាប៊ីយូស៊ុហ្វនៅវិបានសូមទូអាថាអឡាសអានូតាឡាសូមទ្រង់មេត្តាជួយដល់ខ្ញុំឲ្យយកជ័យជំនះលើអ្នកមូស្រីគីនទាំងឡាយដោយឲ្យពួកគាត់ជួបប្រទះនៅគ្រោះរាំងស្ងួតដូចជាអឡាសវ៉ាន់ដាឡាបានឲ្យអ្នកនៅសម័យកាលនប៊ីយូស៊ុហ្វគឺជួបប្រទះនៅគ្រោះរាំងស្ងួតពេលនោះអឡាក៏បានទទួលយកទូអារបស់នប៊ីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លឹមហើយកូរ៉េសគឺគាត់ជួបប្រទះនៅគ្រោះរាំងស្ងួតដាំដំណាំផ្សេងៗមិនដុះហើយពួកគាត់គឺជួបប្រទះនៅភាពប្រោះខ្សត់មេឃមិនបង្អុលភ្លៀងហើយដំណាំផ្សេងៗរុក្ខជាតិផ្សេងៗគឺដោយសារគ្រោះរាំងស្ងួតគឺស្លាប់ជាងកូរ៉េសគឺគាត់មានការអត់ឃ្លានជួបប្រទះនឹងគ្រោះទុរភិក្ខភាពអត់ឃ្លានរហូតដល់មានស្រីរិកាថាពួកគាត់បរិភោគមយិតបរិភោគឆ្អឹងដោយសារភាពអត់ឃ្លានខ្លាំងនៅតំបន់អារ៉ាប់យើងដឹងថាជាតំបន់វាខ្សាច់ចឹងកាលណាពួកគាត់អត់ទទួលបានទឹកដើម្បីប្រើប្រាស់ដើម្បីបរិភោគហើយដំណាំដាំដុះធ្វើមិនកើតចឹងពួកគាត់គឺជាប្រទះនៅបញ្ហាធំដោយសារការអត់ឃ្លានខ្លាំងពេលនោះពួកគាត់គឺមានលក្ខណៈស្វាងភ្នែកមនុស្សដែលអត់អាហារអត់ទឹកជាងភ្នែកគាត់ស្វាងជាងគាត់សម្លឹងមើលទៅលើមេឃវាហាក់ដូចជាព្រាលព្រាលដូចជាលក្ខណៈផ្សែងចំណែកជាការបោះស្រាយរបស់អាប់ដុលឡាប៊ីនម៉ាស៊ូរ៉ាឌីអឡោអានហ៊ូហើយនៅពេលនោះគឺពួកគាត់បានទៅអង្វរកសូមឲ្យនប៊ីមុហាម៉ាត់សល្លឡោះអាឡៃហ៊ីវសល្លឹមសូមឌូអាពីអល់ឡោះសុបានតាឡាឲ្យ
ដកអាដាបនឹងដកបលានឹងទៅវិញដកតនកម្មនឹងទៅវិញពួកគាត់នឹងមានអ៊ីម៉ានប៉ុន្តែក្រោយពេលអាឡោះសូឡាដកបលានោះទៅវិញអាឡោះបញ្ចុះទៅព្រៀងឲ្យពួកគាត់ធ្វើពួកគាត់ផ្លែជាអ្នកមានបានពួកគាត់នៅវល់ត្រឡប់ទៅរកភាពសេរីរបស់ពួកគាត់វិញទៅដែរចេះនេះជាស្ថានភាពដែលបានកើតឡើងនៅសម័យកាលនប៊ីយូហ្មាត់សល្លាល់ឡោះសូឡាឡាំអាឡោះប្រាប់ថាយកសិនណាសហាដាអាដាបុលអាលីមមានថាផ្សាយនោះគឺក្របរំដប់លើមនុស្សហើយនេះគឺជាតនកម្មដល់ជីវសាបំផុតនេះគឺជាតនកម្មដល់ជីវសាបំផុតមួយរ៉ាប់បានកសិហ្វអានលអាដាបអិនណាមូមីនូនចេញទៅពេលកូរ៉េស្កតជួបប្រទេសនៅគ្រោះទុរភិកគ្រោះរាំងស្ងួតពួកគាត់សុំដូអាទៅជាមួយអល់ឡោះថារ៉ាប់បានកសិហ្វអានលអាដាបអិនណាមូមីនូនមេត្តាអល់ឡោះសុំមេត្តារំដោះពួកយើងសង្គ្រោះពួកយើងឲ្យរួចផុតពីអាដាបឲ្យរួចផុតពីតនកម្មនេះផងពួកយើងជាអ្នកដែលមានជំនឿជាមួយអល់ឡោះសុបហានុតាឡាមានថាកាលណាអល់ឡោះសុបឡាដោះអូតយកអាដាបនេះទៅវិញគឺពួកគាត់នឹងមានអ៊ីម៉ានចំពោះអល់ឡោះសុបហានុវតាឡាអិនណាលាហមុឌ្ឌិករវកតជាហុមរ៉ាស៊ូលមូប៊ីនអល់ឡោះប្រាប់ថាតើពួកគេអាចដឹងខ្លួនយ៉ាងដូចម្តេចកើតគណៈពេលរ៉ាស៊ូលបានមកដល់ពួកគេយ៉ាងច្បាស់លាស់ហើយពួកគេអត់ទទួលតាមផងវិញថារ៉ាស៊ូលបានទៅដល់ពួកគេនាំទៅជាមួយនៅផោះតាងនាំទៅជាមួយនៅមុខជាសັດផ្សេងៗពួកគាត់អត់អ៊ីម៉ានផងអញ្ចឹងសួរថាតើឲ្យពួកគាត់ខ្លាចជាអ្នកដែលមានអ៊ីម៉ានពិតប្រាកដយ៉ាងដូចម្តេចកើតមានថាពេលជួបតែនៅគ្រោះរាំងស្ងួតជាលំបាកពួកគាត់សន្យាថាពួកគាត់នឹងคล้ายទៅជាអ្នកដែលមានអ៊ីម៉ានប្រសិនបើអល់ឡោះសូឡារំដោះគាត់ដែលរួចផុតពីបញ្ហានោះប៉ុន្តែអល់ឡោះដឹងច្បាស់អំពីចិត្តពិតរបស់ពួកគាត់ថាទោះជាអល់ឡោះសូឡាឲ្យពួកគាត់រួចផុតក៏ដោយក៏ពួកគាត់នឹងវិលត្រឡប់ទៅរកទង្វើអាក្រក់វិញដដែលវិលត្រឡប់ទៅរកភាពកាហ្វេតនិងភាពសេរីរបស់ពួកគាត់វិញដដែលសុំមតវលោអានហ៊ូវកាលូមូអលមុមមជនូនក្រោយមកពួកគេបានងាកចេញអំពីរ៉ាស៊ូលហើយពួកគាត់និយាយថានប៊ីមូហាម៉ាត់គឺជាអ្នកដែលត្រូវគេបង្រៀនត្រូវគេបង្រៀនគាត់មិនមែនជារ៉ាស៊ូលរបស់អល់ឡោះទេហើយពួកគាត់ចាត់ប្រកាន់ថាមូហាម៉ាត់គឺជាមនុស្សដែលវិផលចរិតគេឃើញថានេះជាមានសម្ដីចាត់ប្រកាន់មូលបង្កាច់ដោយពុទ្ធកុហកខុសពីការពិតគណៈពេលដែលពួកគាត់ពេលមានបញ្ហាគឺវត្តត្រឡប់ទៅរកអល់ឡោះសូឡាហើយសន្យានឹងអល់ឡោះសូឡាថាមានអ៊ីម៉ានប៉ុន្តែក្រោយពេលដែលអល់ឡោះសូឡារំដោះពួកគាត់បែរជាវត្តត្រឡប់ទៅរកភាពកាហ្វេវិញអញ្ចឹងបានអល់ឡោះសូឡាដឹកច្បាស់ថាអ្នកទាំងនោះគឺគាត់កុហកទេប៉ុន្តែអល់ឡោះសូឡាគឺជួយពួកគាត់នៅតែជួយពួកគាត់ឲ្យរួចផុតពីអាដាបដដែលប៉ុន្តែវាក្រោយតែជាការពន្យាពេលអាដាបបដអសន្នប៉ុណ្ណោះអល់ឡោះប្រាប់ថាអ៊ីនកាសិគុលអាដាបកាលីឡាអ៊ីនកាសិគុលអាដាបកាលីឡាអ៊ីនគុមអាអ៊ីឌុនពិតប្រាកដណាយើងគឺសង្គ្រោះពួកអ្នកអំពីអាដាបបន្តិចពិតប្រាកដណាពួកអ្នកគឺនឹងវល់ត្រឡប់ទៅរកគៀបដើមវិញទៅដែរអល់ឡោះទទួលយកទូអារបស់ពួកគាត់ទោះបីដឹងថាពួកគាត់នឹងវល់ត្រឡប់ទៅរកជាបក្រក់របស់ពួកគាត់វិញប៉ុន្តែនៅពេលដែលពួកគាត់អង្គកោសំដីជាមួយអល់ឡោះសុបានុតាឡាអល់ឡោះទទួលយកទូអារបស់ពួកគាត់ចេះមណៈនៅក្នុងជាហានណាំក៏ដូចគ្នានៅថ្ងៃគីយ៉ាម៉ាតអល់ឡោះប្រាប់ថាពួកគេអង្គកោសំពីអល់ឡោះសុបានុតាឡាឲ្យបានវិលត្រឡប់មករកឌុនយ៉ាវិញដើម្បីពួកគាត់ធ្វើនៅអាម៉ាសាឡេះប៉ុន្តែអល់ឡោះបានតបទៅកាន់ពួកគាត់វិញថាសិនបើយើងឲ្យពួកអ្នកវិលត្រឡប់ទៅវិញក៏ពួកអ្នកនៅតែភ្លេចនៅតែសាងទង្វើអាក្រក់ដដែលជាស្ដាយមនុស្សខ្លះរស់នៅក្នុងទុនយានិយាយថាអ្នកខ្លះពេលដែលជួបប្រទះនូវបញ្ហាឬបលាផ្សេងៗពីអល់ឡោះសុបហានុតាឡាអ្នកខ្លះពេលដែលមានជំងឺនៅឃើញអល់ឡោះសុបហានុតាឡានៅឃើញមស្ជីតនៅឃើញសដកានៅឃើញទវលអបផ្សេងៗមានន័យថាពេលគាត់ជឿគឺគាត់ធ្វើល្អសូមពីអល់ឡោះសុបហានុតាឡាឲ្យតាអល់ឡោះឲ្យជាពីជំងឺគឺគាត់លែងចង់បានអីហើយគឺនៅធ្វើបដាជាមួយអល់ឡោះសុបហានុតាឡាប៉ុន្តែក្រោយពេលដែលអល់ឡោះរំដោះគាត់សង្គ្រោះគាត់ឲ្យរួចផុតពីជំងឺដែលគាត់មានគាត់នៅតែវល់ត្រឡប់ទៅរកប្រកាសអក្រក់វិញទៅដែរ
គាត់បែរខ្នងអំពីមស្ជិតបែរខ្នងអំពីការរំលឹកផ្សេងៗពីអល់ឡោះស៊ុបហានូតាឡាបែរខ្នងអំពីទង្វើល្អផ្សេងៗដែលខ្លះពេលដែលជួបប្រទះនឹងទុក្ខលំបាកសម្រាប់ទឹកណែនឹកឃើញអល់ឡោះស៊ុបហានូតាឡាប៉ុន្តែក្រោយពេលដែលអល់ឡោះរំដោះគាត់ឲ្យរួចផុតពីទុក្ខលំបាកគាត់បែរជាភ្លេចអល់ឡោះស៊ុបហានូតាឡាចំណុចជាស្ថានភាពមួយជាសិផាតមួយរបស់មូណាហ្វិកជាស្ថានភាពមួយរបស់អ្នកកាហ្វេតអ្នកមូស៊ីគីនអ្នកដែលប្រឆាំងនឹងអល់ឡោះស៊ុបហានូតាឡាអល់ឡោះបានមានបន្ទូលថាយោមណាបតិសុលបតសាតលគូបរ៉ាអ៊ីនណាមុនតកីមូនមានថាជូនអ្នករងចាំចុះអមហម្មតអរសូលរបស់អល់ឡោះនៅថ្ងៃមួយដែលយើងនឹងដាក់តនកម្មដល់ធំធេងជាងនឹងលើពួកគេឯថាកូរ៉េស្នើមកការពេលគាត់ជួបប្រទះនឹងគ្រោះរាំងស្ងួតគាត់សុំពីអាឡោះសុលឡាឲ្យរួចផុតពីអាដាបហើយគាត់សន្យាថាមានអ៊ីម៉ានប៉ុន្តែគាត់វល់ត្រឡប់ទៅរកភាពដើមវិញអាឡោះប្រាប់ថារងចាំមន្តីចោះយើងនឹងឲ្យពួកគាត់ភ្លក់រសជាតិអាដាបដោយធនធ្ងរជាងនឹងហើយអាឡោះក៏បកស្រាយថាអាដាបដែលអាឡោះសុលឡាទម្លាក់លើពួកគាត់ដែលធនធ្ងរជាងអាដាបទី1គឺការបរាជ័យនៅសមរភូមិបាដរនៅសមរភូមិបាដរគឺកងទ័ពមូស្រីគីនគឺបរាជ័យគណៈពេលពួកគាត់មានចំនួនច្រើនដល់ទៅប្រមាណ1000នាក់ហើយកងទ័ពអ្នកឥស្លាមប្រមាណជា300នាក់ជាងប៉ុណ្ណោះហើយពួកគាត់មានអាវុធមានសម្ភារៈសឹកគ្រប់ដៃអ្នកឥស្លាមចេញទៅសមរចេញទៅបាដរមិនមែនក្នុងលក្ខណៈរៀបចំដើម្បីសង្គ្រាមគ្រាន់តែស្ទាក់កងចំនួនដើម្បីយកមកវិញនៅទ្រព្យសម្បត្តិដែលពួកគាត់ប្លន់យកពីអ្នកស្រាមនៅបកាសប៉ុណ្ណោះប៉ុន្តែពួកគាត់បានត្រៀមកងទ័ពនៅចំនួនដ៏ច្រើនមួយហើយសម្ភារៈសក្ដិគ្រប់ដៃដើម្បីធ្វើសង្គ្រាមជាមួយអ្នកស្រាមនៅមាទីណាប៉ុន្តែជាលទ្ធផលអល់ឡោះសុលឡាបានឲ្យក្តីសង្ឃឹមរបស់ពួកគាត់គឺបរាជ័យនេះថាចំនួនដ៏ច្រើនរបស់ពួកគាត់គឺត្រូវបរាជ័យក្រោមស្នាដៃរបស់អ្នកឥស្លាមព្រោះថានៅសមរភូមិបាដរអល់ឡោះសុលឡាបានបញ្ជូនកងទ័ពពីមឡាអ៊ីកាត់ចូលរួមនៅក្នុងសមរភូមិនោះមានសាវតាក៏ដីកាថានៅពេលដែលគាត់លើកដៅបំរុងកាប់ទៅលើអ្នកដែលកាហ្វេតអ្នកដែលប្រឆាំងនៅក្នុងសមរភូមិស្រាប់តែឃើញអ្នកដែលកាហ្វេតនោះគឺស្លាប់មុនមានន័យថាកងទ័ពមឡាអ៊ីកាត់គឺស្លាប់ពួកគាត់មុនចំណេះជាអាបទុនធោជាងអាដាទី1ដែលអល់ឡោះសុលឡាបានទម្លាក់លើពួកគាត់អល់ឡោះប្រាប់ថាអ៊ីណាមុនតកីមុនពិតប្រាកដណាស់យើងគឺជាអ្នកដែលដាក់ទោសចំពោះអ្នកដែលសាងទង្វើអាក្រក់ទាំងឡាយអល់ឡោះបានមានទូលថាវឡកដហ្វតាន់កបលហុំកោមហ្វីរអោនវជាហុំរសូលុនគារីមវឡកដហ្វតាន់កបលហុំកោមហ្វីរអោនវជាហុំរសូលុនគារីមមានថាពិតប្រាកដណាស់យើងបានសាឡបងពួកគេយើងបានសាឡបងអ្នកចំនួនមុនពួកគេពីក្រុមហ្វីរអោនហើយរសូលរបស់ពួកគេដល់ផ្លៃធ្នូដែលគង់គួរបានទៅដល់ពួកគេមានន័យថាមុនពេលដែលអល់ឡោះសុលឡាបញ្ជូននប៊ីមុហាម៉ាត់សុលសាឡាមជារសូលទៅកាន់កូរ៉េសនៅទីក្រុងមក្កានៅទីក្រុងមក្កាអល់ឡោះសុលឡាក៏បានបញ្ជាក់ប្រាប់ថានៅជំនាន់មុនអល់ឡោះបានបញ្ជូនរសូលរសូលជាច្រើននៅឯដាវ៉ាក្រុមរបស់គាត់ហើយនៅក្នុងជំនាន់នោះគឺនប៊ីមូសាអាឡៃសាឡាមដែលអល់ឡោះបានបញ្ជូនទៅកាន់ហ្វីរអោនដើម្បីដាវ៉ាដើម្បីដឹកនាំសពផ្សាយផ្ដល់ដំបូន្មានរំលឹកដល់ហ្វីរអោនហើយនឹងបនីអ៊ីស្រាអែលដើម្បីពួកគាត់វិលត្រឡប់មករកត្រឹមត្រូវរបស់ផ្លូវត្រឹមត្រូវរបស់អល់ឡោះសុលឡាដើម្បីពួកគាត់វិលត្រឡប់មករកមាគ៌ាត្រឹមត្រូវរបស់អល់ឡោះសុបានកាឡាវិញأن أدوا إلي عباد الله إني لكم رسول أمين نبيت على فرعون نبي موسى بان مي موسى كان فرعون تا أدوا إلي عباد الله يعني تا شون ده لين خيوم رب الله صلى تنغ لاي ما آي خيوم يعني تا ده لين بني إسرائيل ده فرعون يو فو جي تسقى فرعون فو باب فرعون ومبين سبب يعني تلا نبي موسى تا ده كي ឲ្យដោះលែងបណ្ឌិតអ៊ីស្រាអែលទាំងអស់នោះទុកបណ្ឌិតអ៊ីស្រាអែលទាំងអស់នោះឲ្យគាត់ដើម្បីដឹកនាំដើម្បីផ្ដល់ដំបូន្មានអ៊ីននីលកុមរ៉ាស៊ូលុនអាមីនហើយនប៊ីមូសាបានប្រាប់ទៅកាន់ពួកគាត់ថាពិតប្រាកដណាស់ខ្ញុំជារ៉ាស៊ូលរបស់អល់ឡោះសុបហានតាឡាដែល
ទៀងត្រង់បំផុតមានថាខ្ញុំមិនបន្ថែមលើពីអ្វីដែលអល់ឡោះបានឲ្យខ្ញុំសបស្រាយដល់អ្នកនោះទេហើយខ្ញុំក៏មិនលាក់ទុកនៅអ្វីដែលអល់ឡោះសម្បានរបស់ទ្រង់បានឲ្យខ្ញុំសបស្រាយទៅកាន់អ្នកដែរ وَلَا تَعْلُوا عَلَى اللَّهِ إِنِّي آتِيكُم بِسُلْطَانٍ مُبِينٍហើយជួអ្នកគុំជួអ្នកទាំងឡាយគុំតកប៊ូរគុំមានអំណួតគុំកេងកាងលើអល់ឡោះសម្បានតលើពិតប្រាកដណាស់យើងបាននាំមកដល់ពួកអ្នកនៅកោះតាងយ៉ាងច្បាស់លាស់នៃថានាវីមូសាគឺបានរំលឹកហ្វីរអោនថាគុំតកប៊ូរគុំមានអំណួតលើអល់ឡោះសុផានូតលើព្រោះថាមនុស្សទោះជាគាត់ខ្លាំងយ៉ាងណាទោះជាគាត់មានអំណាចធំធេងយ៉ាងណាទោះជាគាត់រឹងមាំយ៉ាងណាទោះជាគាត់មានបរិវារច្រើនយ៉ាងណាក៏គាត់គ្រាន់តែជាមក្លោកដែលអល់ឡោះសុផានូតលើបង្កើតប៉ុណ្ណោះចឹងភាពឈ្លាសវៃរបស់គាត់ភាពខ្លាំងក្លារបស់គាត់គឺអល់ឡោះសុផានូតលើជាអ្នកផ្ដល់ឲ្យពេលអល់ឡោះចង់អល់ឡោះអាចដល់ហូតយកវិញទាំងអស់អ្វីដែលអល់ឡោះសុផានូតលើផ្ដល់ឲ្យចឹងត្រូវដឹងថាអល់ឡោះសុផានូតលើជាអ្នកដែលបង្កើតយើងអល់ឡោះសុផានូតលើគឺរឹងមាំជាងយើងដូចឧម័តជំនាន់មុនខ្លះដល់អល់ឡោះសុផានូតលើឲ្យពួកគាត់តែជាអ្នកដែលរឹងមាំផ្នែករាងកាយពួកគាត់ភ្លេចអល់ឡោះសុផានូតលើហើយពួកគាត់និយាយថាតើមាននរណាដែលរឹងមាំជាងពួកគាត់ទៀតមាននរណាដែលខ្លាំងជាងពួកគាត់ទៀតពេលនោះអល់ឡោះសុផានូតលើបានតបទៅកាន់ពួកគាត់វិញថាតើអល់ឡោះសុផានូតលើដែលជាអ្នកបង្កើតពួកគាត់មិនខ្លាំងជាងពួកគាត់ទេឬមានថាបើពួកគាត់ខ្លាំងប៉ុណ្ណឹងពួកគាត់គួរកឹតចាស់អ្នកដែលបង្កើតគាត់មកបានតើគេមិនរឹងមាំគេមិនខ្លាំងក្លាទេឬយ៉ាងដូចម្តេចចឹងមនុស្សគ្រាន់តែជាមក្លោកដ៏ទន់ខ្សោយមួយមនុស្សគ្រាន់តែជាមក្លោកដ៏តូចមួយមិនត្រូវកេងកាងនៅលើផែនដីនេះនោះទេហើយមិនត្រូវតកបោតនឹងអល់ឡោះសុផានូតលើនោះទេមិនត្រូវបដិសេធកតាបកិច្ចនឹងបទបញ្ជាផ្សេងៗរបស់អល់ឡោះនោះទេហើយមិនត្រូវកើនទៅប្រព្រឹត្តទង្វើដល់អល់ឡោះសុផានូតលើហាមគាត់នោះទេព្រោះថាអ្នកដែលកើនអ្នកដែលបដិសេធកតាបកិច្ចផ្សេងៗដល់អល់ឡោះសាឡាបានដាក់គឺគាត់ប្រឈមនឹងភាពអន្តរាយប្រឈមនឹងភាពអន្តរាយហើយយើងបានដឹងថានៅក្នុងវត្តសាថាអល់ឡោះបំផាញឧម័តណាស់ខ្លះដែលគាត់តកបោតដែលគាត់មានអំណួតនៅសម័យកាលនាវីនោះអ្នកដែលតកបោតប្រឆាំងនឹងរសោររបស់អល់ឡោះសុផានូតលើគឺត្រូវបានបំផ្លាញអល់ឡោះសុលៃបានបំផ្លាញដោយទឹកជំនន់ហើយហ្វីរអូនដែលមានអំណាចមានទ្រព្យសម្បត្តិស្រុកស្ដំរឹងមាំគាត់ត្រូវអន្តរាយត្រូវអល់ឡោះសុលៃបំផ្លាញក្រុមដែលប្រឆាំងនឹងនាវីលូតអាឡៃសាឡាមត្រូវអល់ឡោះសុលៃបំផ្លាញក្រុមអាតក្រុមសមូតគឺសត្វតែត្រូវបានអល់ឡោះសុលៃបំផ្លាញទាំងអស់ចឹងត្រូវដឹងថាភាពអំណួតនឹងអស់បុគ្គលនោះទៅរកភាពអន្តរាយភាពអំណួតគឺជានិច្ចកាលគឺនឹងអស់បុគ្គលនោះទៅរកភាពអន្តរាយនៅពេលដែលបុគ្គលម្នាក់គាត់ក្អេងក្អាងអល់ឡោះសុលានឹងបន្ទាបគាត់អល់ឡោះសុលានឹងឲ្យគាត់អន្តរាយជាងការតាមរយៈអ្វីដែលគាត់ក្អេងក្អាងតាមរយៈអ្វីដែលគាត់យកមកធ្វើជាគ្រឿងអំណួតនោះចឹងសូម្បីតែនៅអាខិរុសាម៉ានយ៉ាយូចមកយូចដែលជាអ៊ុម័តអក្រក់មួយនៅលើផែនដីដែលពួកវាគឺខ្លាំងក្លាមាននរណាម្នាក់មានមនុស្សណាម្នាក់អាចតទល់នឹងវាបានសូម្បីតែនបីអ៊ីសាអាឡៃសាឡាមក៏មិនអាចតទល់នឹងយ៉ាយូចនឹងមកយូចបានដែរនបីមូសាដែលអាចសម្លាប់ដាច់ជាលបានដែលងាយស្រួលប៉ុន្តែគាត់អសមត្ថភាពនៅក្នុងការតទល់នឹងយ៉ាយូចហើយនឹងមកយូចពេលដល់អល់ឡោះបញ្ចេញយ៉ាយូចនឹងមកយូចមកអល់ឡោះបានវ៉ាហីឲ្យនាវីមូសាគឺនាំអ្នកដែលមានអ៊ីម៉ានទាំងឡាយឡើងទៅលើភ្នំទីកន្លែងដែលយ៉ាយូចនឹងមកយូចទៅមិនដល់ដើម្បីការពារអាយុជីវិតដើម្បីរក្សានៅអាយុជីវិតរបស់ខ្លួនព្រោះថាយ៉ាយូចនឹងមកយូចបំផ្លាញទាំងអស់អ្វីៗដែលនៅលើផែនដីនេះមិនថាអ្វីដែលវាជួបប្រទះគឺវាបំផ្លាញទាំងអស់មិនថាមនុស្សមិនថាសត្វគឺវាបំផ្លាញមិនរើសនោះទេចឹងវាដល់ពេលដែលបំផ្លាញអ្នកនៅលើផែនដីនេះអស់វាក៏គប់ព្រួយទៅលើមេឃវាចង់សម្លាប់បលាយកាត់ដែលនៅលើមេឃនៅពេលនោះអល់ឡោះសុលៃបានឲ្យព្រួយនោះគឺមានបលាក់ដូចជាស្នាមឈាមមានន័យថាដើម្បីបោកប្រាស់ពួកគាត់ចឹងពេលដែលព្រួយឬធ្នូពួកគាត់ធ្លាក់មកវិញគឺមានបលាក់ឈាមចឹងពេលនោះយ៉ាយូចនឹងមកយូចពួកគាត់មានអំណួតថាពួកគាត់បានយកឈ្នះអ្នកនៅលើផែនដី
hai cơ bản yok chnea na na lue mai tiet mien nei tha na na lue phan dai ko trai chan kraom sna dai robo pu kot hai so bai malai kat na lue mai ko chan pu kot dai pa ta ye khoe tha na pe Allah bom plaing pu kot yang mech khnong yok tai muoy Allah so la thoe pu kot slap tai ko tam riyea makhlong muoy da tun ksoy keu dong keu kham kot ye khoe tha makhlong da da takabot da kai kaang và ta trở sập đời vật lộn đã tồn sau ấy mùi đối chiếu thực tế, nên chỉ mê riên mùi sự đáp dương trên hành Islam cứ dọc màu cất dọc màu bị chà rồi na thà dương miên ở vây đã trở ưu thế nữa nông thôn gia này ở vây vây từng ngóc cứ sắp ta lắc sập đời là dương mình thà cuốn phan là bao dương mình thà dụng chỉ vật là bao dương mình thà cẩm lang là bao dương mình thà trộm sầm bát mình thà âm nai mình sắc Allah Subhanahu miên sự mặt kiếp giáo dưỡng từ vinh để khôn vị để tin đã Allah Subhanahu trọng. Chẳng dưỡng số mấy được luôn ai có mình ai cà phê ban này nè khác. Sau cà phê là o miên ẩm nuôn đang sau cà phê luôn ai có tai mình dưu còn mán còn phai chỉ nè để để lời kệ của mình nè khác miên ẩm nuôn hạt pran cho chỉ vật chăm hộp cho cứ rơ ha rồi bỏ ha có tiền toát chấm ra nhà ha đã là o rồi bây giờ tu tiến có tai là tập hoa trong cái cứ giống mấy có biết nè khác nơi tai trời chứ chứ như khi tha away away từ off cứ thật là không đại Allah Subhanahu wa Taala chừng rót phật ca là o để dùng từ tu ban rồi nó khơi nó nè đập đó là dùng pháp nó phun chỉ bộ Allah Subhanahu wa Taala cấm miên ẩm nuốt lấy tuôn ai cấm cất tha để xa tuôn ai chia la để xa tuôn ai phun nhẹ chia la để xa tuôn ai phun nhẹ cuồng cua để xa tuôn ai phun nhẹ rừng mòm để xa tuôn ai phun nhẹ miền trọc sở mắt sở mắt sở mắt thì tiếng hóa này cứ Allah Subhanahu wa Taala chỉ nạp đào ai mình mến ở xa phụ công thì mình mến ở xa phụ công thì chứng như khi anh chạy xa đai mình nạp mà bị vùng tự khôl cây cỏ có phải chỉ nạp miền hay mình nạp phát chết vì phụ nhạc miền có phải chỉ nạp cỏ cứ miền và xa mà Allah sở mắt trong ai bị khả lãng cứ viên là khả lãng hay là chỉ nạp rùa nạp trong tổn nhớ cứ chăm bách trời ao lùm tôn chỉ nạp chứng bộ Allah Subhanahu wa Taala trời chăm tha nạp phê đàn dương tự tuôn ban bậc cao là o với mũi cứ trên đơn tha Allah swt cứ chỉ nè đặt đó là dương dương mình miên là cái nè bị sai ở với chiên nè đặt tay một tay và sau mà Allah swt mình trong đó bậc cao nữa ở dương cứ dương nữa mình miên swt đặt tiếp tuôn vì ban ở lại hai cái tham nó côn chỉ bộ Allah swt bậc cao tham nó côn nó chỉ một hai năm ở dương ai đã xa nè mắt đã Allah swt đó là dương hai tự tuôn ban nè mắt xem xin tiền một tay ca rồi một côn chỉ một hai năm mới bắt bóng nữa ở với để dương miên ca đồng một con chỉ một hai tự tiền nơi ở đây của Allah Subhanahu wa Taala. Sallallahu ala nabiyyina Muhammad wa ala alihi wa sahbihi ajma'in. Subhanakallah wa hamdik ashhadu an la ilaha illa ant astaghfiruka wa atubu ilaik. Yang sebenarnya dengan senang jam salat. Wassalamualaikum warahmatullahi wabarakatuh.